បាទសូមអនុញ្ញាតគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពរាប់អានសូមស្វាគមន៍សាជាថ្មីចំពោះលោកអ្នកដែលចូលទស្សនាឆានែលMSC Top Fit Pro បាទអនុញ្ញាតគោរពនឹងជម្រាបជូននៅអត្ថបទព័ត៌មានថ្មីៗដោយយើងនឹងមកតាមដាននិងចង់ដឹងថាតើប្រាក់ចំណូលរបស់លោកពូនៅវណ្ណេតថាមានចំណូលប៉ុន្មានក្នុងមួយខែហើយលោកពូនៅវណ្ណេតនឹងមានការងារអ្វីខ្លះនោះបាទ ក្រុមប្រឹក្សាកន្លងមកយើងឃើញថាមានពាក្យចចាមអារ៉ាមួយចំនួនលើកឡើងថាលោកពូនៅវណ្ណេតនឹងធ្លាក់ខ្លួនក្រធ្វើការសំណង់ជាដើមបាទដោយក្នុងនោះក៏រឿងនេះបានផ្អើលពេញបណ្ដាញសង្គមFacebook តែម្ដងដោយក្នុងនោះអ្នកខ្លះក៏លើកឡើងថាមិនគួរណាលោកពូនៅវណ្ណេតដែលជាតារាចម្រៀងជើងចាស់មួយរូបមានកិត្តិស័ព្ទកេរ្តិ៍ឈ្មោះល្បីល្បាញបែរទៅជា ធ្លាក់ខ្លួនធ្វើជាការងារសំណង់ទៅវិញអញ្ចឹងណាហើយបន្តមកលោកពូនៅវណ្ណេតធ្វើការបញ្ជាក់ឲ្យបានច្បាស់ចំពោះបញ្ហាដែលថារូបភាពប្រមាណសន្លឹកដែលបានបង្ហោះនៅក្នុងបណ្ដាញសង្គមឃើញថាឃើញលោកពូរៀបអត់រៀបអីនោះថាជាកម្មករសំណង់នោះគឺមិនមែនទេបាទដែលលោកពូធ្វើនោះគឺគាត់ធ្វើផ្ទះខ្លួនឯងផ្ទាល់បាទ ដោយសារតែពិបាកជួលជាងហើយណាមួយជាងនោះក៏ថ្លៃទៅទៀតនឹងឃើញថាចេះខ្លួនឯងដែរក៏ធ្វើទៅហើយក្នុងនោះលោកពូនៅវណ្ណេតក៏បានបង្ហាញនៅផ្ទះរបស់គាត់នឹងគឺមានរហូតដល់ទៅ3កន្លែងទី1គឺវិឡាកូនកាត់នៅខាងត្បូងវត្តចំពោះក្អែកទី2គឺវិឡានៅមុខវត្តនិរោធហើយនឹងទី3គឺផ្ទះល្វែងនៅវាលស្បូវហើយនឹងមានដីស្រែចម្ការអីនៅខាងកំពង់ស្ពឺ តាមរយៈការបង្ហាញទ្រព្យសម្បត្តិឬក៏ភូមិគ្រឹះផ្ទះសម្បែងនេះបានធ្វើឲ្យមហាជនលន់មាត់សរសើរថាលោកពូនៅវណ្ណេតមិនមែនជាអ្នកក្រខ្សត់នោះទេគឺជាអ្នកមានទូធាម្នាក់ផងដែរបាទហើយមួយទៀតបាននិយាយអំពីគ្រួសារវិញគឺកន្លងមកមានគេចោទថាលោកពូនៅវណ្ណេតនឹងមានប្រពន្ធច្រើនហើយគាត់ក៏ធ្វើការបញ្ជាក់ឲ្យថាគាត់មិនមានប្រពន្ធច្រើនទេបាទ គឺប្រពន្ធមុននោះគេលែងគាត់ហើយគាត់មានតែប្រពន្ធក្រោយនេះមួយទៀតប៉ុណ្ណោះអញ្ចឹងមិនមានប្រពន្ធឯណាច្រើនដូចកាលលើកឡើងទេបាទដោយក្នុងនោះទាំងរូបគាត់ភរិយាគាត់ព្រមទាំងកូនកូននោះគឺរួមរស់នៅក្នុងគ្រួសារប្រកបដោយសុខសុភមង្គលបាទហើយបច្ចុប្បន្នទីលំនៅគាត់រស់នៅអចិន្ត្រៃយ៍នោះគឺនៅម្ដុំភូមិចំពោះក្អែកសង្កាត់ប្រៃថ្មីខណ្ឌច្បារអំពើរាជធានីភ្នំពេញបាទ បាទហើយក្នុងនោះដែរបើយើងងាកមកមើលប្រាក់ចំណូលរបស់លោកពូនៅវណ្ណេតវិញថាតើលោកពូច្រៀងមួយកម្មវិធីស៊ីប្រមាណហើយលោកពូនៅវណ្ណេតនឹងមានប្រាក់ចំណូលក្រៅពីអាជីពជាអ្នកសិល្បៈនឹងមានជាមុខរបរអ្វីយើងមកតាមដាននិងលម្អិតនៅព័ត៌មាននេះទាំងអស់គ្នា ព្រឹទ្ធិច្រើនបានមានការផ្សព្វផ្សាយខ្លាំងក្រោយមានពាក្យចចាមអារ៉ាមថាលោកណយវណ្ណេតមានបញ្ហាជីវភាពរហូតធ្លាក់ខ្លួនដល់ថ្នាក់ធ្វើកម្មករសំណង់ឥឡូវនេះព្រឹទ្ធិច្រើនប្រកាសជាអស់ចម្ងល់ក្រោយពីដឹងប្រាក់ចំណូលប្រចាំខែរបស់តារាជើងចាស់រូបនេះដែលតាមការបញ្ជាក់ពីតារាចម្រៀងជើងចាស់លោកណយវណ្ណេតដែលមិនថត់នៅក្រោមការគ្រប់គ្រងរបស់ផលិតកម្មណាមួយនោះបានបញ្ជាក់ថា លោកបានឈោងចាប់ការងារស្ទើរគ្រប់ប្រភេទបន្ថែមលើអាជីពចម្រៀងរបស់ខ្លួនបើទោះបីជាប្រភពចំណូលពីអាជីពនៅមានភាពល្អប្រសើរក្តីបច្ចុប្បន្នតារាចម្រៀងដែលនៅតែទទួលបានការគាំទ្រពីមនុស្សវ័យចំណាស់ក៏ដូចជាមនុស្សវ័យកណ្ដាលនៅតែអាចរក្សាប្រភពប្រាក់ចំណូលក្បែរម៉ឺនដុល្លារក្នុងមួយខែៗ តាមរយៈសំនៀងដ៏ក្រអួនក្រអៅរបស់លោកនៅលើឆាកកម្មវិធីផ្សេងៗក្នុងលោកដែរតារាចម្រៀងចាស់វស្សាសំឡេងពីរូបនេះបាននិយាយថាបច្ចុប្បន្នលោកនៅតែទទួលបានការគាំទ្រច្រើនព្រមម្ចាស់កម្មវិធីភាគច្រើននៅតែពេញចិត្តសំនៀងរបស់លោកហើយបានអញ្ជើញលោកឲ្យទៅច្រៀងជាហោហែបើទោះបីជាមួយរយៈចុងក្រោយនេះកម្ពុជាមានវិបត្តិ COVID-19ក្តីក៏ប៉ុន្តែលោកណយវណ្ណេតនៅតែបង្ហើបថាលោកទទួលបានការ ច្រៀងក្នុងកម្មវិធីផ្សេងៗរាល់ខែមិនដែលដាច់នោះទេហើយការច្រៀងនៅភ្នំពេញមានតម្លៃត្រឹមតែ $700ដុល្លារតែប៉ុណ្ណោះនឹងតាមបណ្ដាកម្មវិធីឆ្ងាយៗដូចជារតនគិរីមណ្ឌលគិរីជាដើមគឺលោកយកតម្លៃ 2300 ទៅ 1800 ដុល្លារក្នុងមួយកម្មវិធីយ៉ាងណាមិញប្រភពចំណូល
Crow be a chip and bring a ballon no vanet, come in mock of balls and cans and candy die, die, compung type of cob mock of bono goo, look cheat tom chit, nung some bread as a camp, the mean pratchim no, prejam kai, praman, peep on the line. Look mamma tota, but do bay, Dutching eye be salaba, go look, no tie, I rub pratchim no man charan kusam, bruno mean gangi chichrana, die, no wrong jam look, high look common dial chill, rup de dool, look gangi na mulai, so bay die, gangi some dung. បាននេះគឺជាការលើកឡើងរបស់លោកពូណយប៉ណេតដែលគាត់អាចរកប្រាក់ចំណូលប្រចាំខែនឹងបានជិត2ម៉ឺនដុល្លារដែរដូច្នេះមិនមែនជារឿងធម្មតាទេសម្រាប់ប្រាក់ចំណូលតារាចម្រៀងចាស់ភាសារូបនេះបាទហើយតើទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះអរគុណណាស់សម្រាប់អំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនានៅវីដេអូនេះជាចុងក្រោយសូមបងប្អូនជួយចុច Subscribe និងចុចរូបកូនកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន